ជំរាបសួរបងប្អូនសូមស្វាគមន៍មកកាន់ Facebook Page និង YouTube Channel Sleuk Teuy នៅថ្ងៃនេះខ្ញុំសូមបង្ហាញជូនបងប្អូនអំពីរបៀបធ្វើដំណាប់ក្រូចសើចមុននឹងឈានចូលដល់វិធីធ្វើសូមបងប្អូនកុំភ្លេចជួយចុច Like Follow នៅក្នុង Facebook Page និងចុចសញ្ញារូបកណ្ដឹងនៅក្នុង YouTube Channel ដើម្បីទទួលបាននូវវីដេអូថ្មីៗចាចំពោះគ្រឿងផ្សំនៃការធ្វើដំណាប់ក្រូចសើចនេះមិនមានអ្វីជាច្រើនទេចាគ្រាន់តែថាយើងត្រូវចំណាយពេលវេលាយូរនៅក្នុងការធ្វើដំណាប់ក្រូចសើចនឹងបរិមាណនិងរង្វាស់នៃគ្រឿងផ្សំបងប្អូនអាច stop វីដេអូដើម្បីមើលឲ្យបានច្បាស់ចានេះគឺជាក្រូចសើចស្រស់ដែលខ្ញុំនឹងយកមកធ្វើជាដំណាប់ក្រូចសើចនឹងចំនួន1គីឡូក្រាមនៅក្នុងការធ្វើដំណាប់ក្រូចសើចនឹងគឺយើងត្រូវតែលុញដើម្បីឲ្យក្រូចសើចនឹងវាចេញប្រេងពីសម្បកក្រូចសើចឲ្យអស់ចាការលុញគឺយើងត្រូវតែលុញឲ្យទន់ចំពោះឧបករណ៍ដែលយើងទ្របបាតពីខាងក្រោមដើម្បីលុញនោះគឺនេះខ្ញុំប្រើជាប្រភេទឥដ្ឋកន្សែងចាបងប្អូនស្គាល់ហើយឥដ្ឋកន្សែងដែលយើងយកមកក្រាលធ្វើជាការ៉ូនៅតាមផ្ទះហ្នឹងគឺខ្ញុំប្រើឥដ្ឋកន្សែងបែបនេះលុញរហូតតតែក្រូចសើចនឹងទន់ចាក្រូចសើចខ្លះដែលខ្ញុំប្រើរាងធ្ងន់ដៃពេលដែលលុញក្រូចទន់ទៅគឺក្រូចរាងបែកតិចៗចាបងប្អូនឃើញគឺនេះខ្ញុំយកដៃទៅប៉ះនឹងឥដ្ឋកន្សែងទៅគឺក្រូចរបស់យើងវាចេញប្រេងជាប់នឹងឥដ្ឋកន្សែងចាក្រូចដែលបានលុញរួចហើយហ្នឹងគឺនេះខ្ញុំបោះដាក់ត្រាំនៅក្នុងទឹកយើងធម្មតាហ្នឹងនៅពេលដែលលុញក្រូចរួចហើយគឺនឹងខ្ញុំនឹងពុះក្រូចនឹងជា2ក៏ប៉ុន្តែមិនពុះឲ្យដាច់ទេចាដូចបងប្អូនបានឃើញនឹងខ្ញុំទុកផ្នែកខាងក្បាលបន្តិចនិងច្របាច់គ្រាប់វាចេញចាយកមេដៃយើងរុញច្របាច់គ្រាប់វាចេញមកច្របាច់លាងទៅវានឹងចេញគ្រាប់បានខ្លះហើយចាការធ្វើដំណាប់ក្រូចសើចនេះគឺมันខុសគ្នាពីដំណាប់បណ្ដូលពេជ្រប៉ុន្មានទេចាពីព្រោះយើងត្រូវចំណាយពេលយូរមែនតើដើម្បីបង្កាត់ឲ្យអស់ជាតិជូរជាតិល្វីងនៅក្នុងក្រូចសើចនឹងរយៈពេលដែលនេះខ្ញុំធ្វើដំណាប់ក្រូចសើចនេះគឺចំណាយពេល7យប់ចា7ទៅ8យប់ទើបបានធ្វើដំណាប់ក្រូចសើចនឹងហើយក្រោយពីបានផុសវីដេអូអំពីការធ្វើដំណាប់ពី3កន្លងមកបងប្អូនខ្លះក៏ខមមិនថាគ្រាន់តែឃើញពីរបៀបធ្វើដំណាប់កន្លងមកនោះក៏ថាលេងចង់ហើយចាពីព្រោះវាចំណាយពេលយូរមែនតើក្រូចសើចនៅពេលដែលពុះជា2ហើយច្របាច់យកគ្រាប់រួចហើយយើងស្រង់វាចេញលាងឲ្យវាច្របាច់បន្តិចមកលាងវាបន្ទាប់មកយកមកដាក់ត្រាំនៅក្នុងទឹកអំបិលចារៀងរាល់ការប្រើអំបិលគឺនេះខ្ញុំប្រើកន្លះកូនចានចាសរុបទៅគឺការត្រាំក្រូចសើចនឹងទឹកអំបិលនឹងគឺចំនួន4ដងដើម្បីទម្រាំតែក្រូចសើចនឹងវាអស់ជាតិជូរជាតិល្វីងនេះគឺជាយប់ទី1ដែលខ្ញុំបានត្រាំក្រូចសើចនឹងជាមួយនឹងទឹកអំបិលរៀងរាល់ព្រឹកនៅពេលដែលយើងលើក្រូចសើចដើម្បីផ្លាស់ប្ដូរទឹកយើងអាចបន្តច្របាច់យកគ្រាប់និងសាច់ក្រូចសើចនឹងចេញដូចនឹងខ្ញុំធ្វើបង្ហាញជូនបងប្អូនចាច្របាច់ជ្រលក់ទឹកទៅដើម្បីឲ្យវាអស់សាច់អស់គ្រាប់ព្រោះកាលដែលយើងពុះក្រូចសើចជា2ហើយច្របាច់គ្រាប់ចេញហ្នឹងគឺយើងច្របាច់អត់ទាន់អស់ទេចាដូច្នេះរៀងរាល់ពេលដែលយើងលាងទឹកព្រឹកឡើងហ្នឹងគឺយើងអាចបន្តច្របាច់និងលាងក្រូចសើចបន្តទៅទៀតចានេះគឺជាការរៀបចំដើម្បីត្រាំទឹកអំបិលជាលើកទី2នេះខ្ញុំដោយសារលើកទី1នេះខ្ញុំមានអំបិលគ្រួសចាបន្ទាប់មកវាអស់អំបិលគ្រួសក៏នេះខ្ញុំប្រើអំបិលម៉ត់វិញទៅនឹងខ្ញុំដាក់អំបិលម៉ត់ច្របាច់ជាមួយនឹងក្រូចសើចមកសន្ទុះសិនទៅបានដាក់ទឹកចូលចាចាក់ទឹកចូលដាក់ទឹកហ្នឹងបងប្អូនដាក់យ៉ាងណាឲ្យវាលិចក្រូចសើចយើងសង្កត់ទៅវាលិចក្រូចសើចនេះគឺជាក្រូចសើចក្រោយពីបានត្រាំទឹកអំបិលនៅយប់ទី2រួចមកហើយនេះបងប្អូនគឺវាមានសភាពបែបនេះនៅពេលដែលនេះខ្ញុំយកដៃច្របាច់និងបើកមើលទៅគឺវាអស់សាច់អស់គ្រាប់ក្រូចសើចហើយដូច្នេះនាងខ្ញុំគ្រាន់តែច្របាច់វាមកលើកស្រង់ចេញពីទឹកអំបិលបន្ទាប់មកគឺធ្វើដូចគ្នាចាធ្វើដូចគ្នានៅយប់ទី2ដដែលដាក់ក្រូចរបស់យើងនៅក្នុងចានរួចហើយចាក់អំបិលច្របល់ច្របាច់ឲ្យវាសព្វជាមួយនឹងក្រូចសើចបន្តិចមកបានយើងដាក់ទឹកត្រាំបន្តទៅទៀតបងប្អូនចាមិនបាច់ថាកំណត់ប្រមាណយប់នៅក្នុងការត្រាំទឹកអំបិលដើម្បីបង្កាត់ឲ្យក្រូច
របស់យើងនឹងអស់ជាតិជូរជាតិល្វីងនោះទេចានៅពេលដែលបងប្អូនធ្វើបាន2យប់ឬក៏3យប់ហ្នឹងបងប្អូនអាចចិតក្រូចសើចរបស់យើងនឹងមួយចំណិតតូចហើយយើងភ្លក់មើលតើវាអស់ជាតិជូរឬក៏ជាតិល្វីងហើយឬនៅចាបើសិនជាអស់ជាតិជូរជាតិល្វីងហើយក្រូចរបស់យើងមានរសជាតិសាបបងប្អូនអាចបញ្ឈប់ត្រាំទឹកអំបិលនៅត្រឹមហ្នឹងហើយយើងបន្តទៅជំហានថ្មីមួយទៀតក៏ប៉ុន្តែការធ្វើក្រូចសើចរបស់នាងខ្ញុំនេះគឺនាងខ្ញុំចំណាយពេល4យប់ទម្រាំតែអស់ជាតិជូរជាតិចត់ជាតិជូរជាតិល្វីងរបស់ក្រូចសើចហ្នឹងចានៅត្រង់កន្លែងនេះគឺនាងខ្ញុំបន្តត្រាំក្រូចសើចជាមួយនឹងទឹកអំបិលនោះនៅយប់ទី4មួយយប់បន្តទៅទៀតចាវីដេអូនៃការធ្វើដំណាប់ក្រូចសើចរបស់នាងខ្ញុំហ្នឹងក៏រៀងវែងបន្តិចដែរបងប្អូនគឺជាង10នាទីឯណោះនាងខ្ញុំព្យាយាមមិនកាត់ចោលប្លង់ណាមួយដែលនាងខ្ញុំធ្វើនោះទេចាគឺនាងខ្ញុំទុកបង្ហាញជូនបងប្អូនទាំងអស់នៅជំហាននីមួយៗដែលនាងខ្ញុំធ្វើក្រូចសើចក្រោយពីបានត្រាំជាមួយនឹងទឹកអំបិលចំនួន4យប់កន្លងមកហើយនៅពេលនេះគឺនាងខ្ញុំដាក់ត្រាំក្រូចសើចជាមួយនឹងទឹកស្អាតយើងធម្មតាហ្នឹងចោលចំនួន1យប់ទៀតចាបងប្អូនគឺទឹកស្អាតធម្មតាមិនមែនជាទឹកអំបិលឬក៏ទឹកអ្វីនោះទេគឺទឹកស្អាតយើងធម្មតាដើម្បីឲ្យវាអស់ជាតិប្រៃដែលវានៅជាប់នឹងក្រូចសើចហ្នឹងចាបងប្អូននេះខ្ញុំបង្ហាញជូនបងប្អូនអំពីកំបោរនេះគឺជាកំបោរដែលមាន2ពណ៌គេលក់នៅតាមទីផ្សារជាទូទៅហ្នឹងគឺជាកំបោរដែលយាយក៏ពិសាស្លាមលូនឹងឯងចាជាទូទៅគឺគេជ្រើសរើសយកកំបោរដែលមានពណ៌សដើម្បីយកមកធ្វើជាគ្រឿងផ្សំនៅក្នុងម្ហូបអាហារហ្នឹងកំបោរចំនួន1ស្លាបព្រាបាយគឺនាងខ្ញុំដាក់កូរលាយជាមួយនឹងទឹកយើងធម្មតាហ្នឹងចំនួន2លីត្រទុកឲ្យទឹកកំបោរហ្នឹងវារងដោយឡើងថ្លាមកខាងលើទៅចាំយកមកចាក់ត្រាំជាមួយនឹងក្រូចសើចរបស់យើងចានេះគឺជាទឹកកំបោរដែលនាងខ្ញុំចាក់ត្រាំជាមួយនឹងក្រូចសើចនាងខ្ញុំបន្តត្រាំក្រូចសើចជាមួយនឹងទឹកកំបោរហ្នឹងចំនួន1យប់ទៀតចានេះគឺជាយប់ទី6ហើយបងប្អូនដែលបានត្រាំក្រូចសើចហ្នឹងចានេះគឺជាយប់ដែលត្រាំជាមួយនឹងទឹកកំបោរនៅពេលដែលយើងដាក់ត្រាំទឹកកំបោរចំនួន1យប់ទៅក្រូចសើចរបស់យើងព្រឹកឡើងច្របាច់ទៅគឺឃើញថាវាមានសភាពរាងរឹងចាការដែលត្រាំក្រូចសើចជាមួយនឹងទឹកកំបោរនោះគឺដើម្បីឲ្យក្រូចសើចរបស់យើងនឹងមានសាច់រឹងត្រឡប់មកវិញនេះបងប្អូនទឹកចំនួន2លីត្រដែលនាងខ្ញុំចាក់នៅក្នុងចាននៅពេលនេះគឺនាងខ្ញុំនឹងប្រើដុំសាច់ជូរដើម្បីកូរនៅក្នុងទឹកនឹងចាននេះគឺជាដុំសាច់ជូរបងប្អូនអាចស្វែងរកបាននៅតាមតូបលក់ចាប់ហួយនានាគឺមានលក់ឲ្យចាដុំសាច់ជូរនឹងមិនអត់ទេគឺងាយស្រួលរកដោយកំបោរនឹងដែរយកដុំសាច់ជូរនោះមកកូរនៅក្នុងទឹកចាកូរប្រហែលជា 4-5 ជុំទៅនៅពេលដែលយើងយកដៃស្ទាបទឹកទៅទឹករបស់យើងមានសភាពរាងស្អិតគឺឈប់កូរហើយលើកដុំសាច់ជូរចេញហើយដាក់ត្រាំក្រូចសើចរបស់យើងនឹងនៅក្នុងទឹកសាច់ជូរនឹងចានេះខ្ញុំត្រាំតែរយៈពេល4ម៉ោងទេនៅក្នុងការត្រាំក្រូចសើចជាមួយនឹងទឹកសាច់ជូរនឹងចាមិនបានត្រាំរហូតដល់ឆ្លងយប់នោះទេក្រោយពីត្រាំជាមួយនឹងទឹកសាច់ជូរចំនួន4ម៉ោងស្រង់ក្រូចសើចនឹងចេញពីទឹកសាច់ជូររួចហើយយកទៅដាក់ត្រាំនៅក្នុងទឹកស្អាតយើងធម្មតាវិញចានៅត្រង់ចំណុចកន្លែងនេះគឺយើងដាក់ត្រាំក្រូចសើចនៅក្នុងទឹកស្អាតចាគឺនៅខ្ញុំត្រាំរយៈពេល3ម៉ោងបន្តទៀតចាបងប្អូនចំណាំកន្លែងនេះឲ្យច្បាស់គេលោកបងប្អូនមើលមិនទាន់ចាបងប្អូនដែលបានមើលវីដេអូនៃការធ្វើដំណាប់ក្រូចសើចនេះប្រកាសជាមើលហើយដឹងតែហត់ចំនួនតែម្ដងចាទ្រាំតែបានញ៉ាំហ្នឹងគឺចំណាយពេល7-8ថ្ងៃឯណោះនេះបងប្អូនក្រូចសើចរបស់នាងខ្ញុំបានត្រាំអំបិលអស់ជាតិសាបត្រាំទឹកសាបត្រាំទឹកកំបោរត្រាំទឹកសាច់ជូរត្រាំទឹកស្អាតរួចហើយចានៅពេលនេះយើងរួចរាល់ហើយចាប់ផ្ដើមធ្វើការយើងនៅជំហានបន្តទៀតបានហើយចានៅត្រង់កន្លែងនេះគឺនាងខ្ញុំយកក្រូចសើចរបស់យើងនឹងដែលបានធ្វើស្អាតនឹងមកប្រឡាក់ជាមួយនឹងស្ករសចានាងខ្ញុំបញ្ជាក់បរិមាណស្ករនិងបរិមាណក្រូចជូនបងប្អូនគឺក្រូចចំនួន1គីឡូក្រាមនាងខ្ញុំប្រើស្ករសចំនួន7ខាំបងប្អូនដែលមិនចូលចិត្តផ្អែមបងប្អូនអាចបន្ថយស្ករទៅតាមនឹងអាចយើងប្រើតែកន្លះគីឡូឬក៏6ខាំក៏បានដែរ
ស្ករចំនួន7ខាំនេះគឺនេះខ្ញុំទុកពាក់កណ្ដាលចាប្រឡាក់ជាមួយនឹងក្រូចសើចហ្នឹងតែពាក់កណ្ដាលទេហើយផ្អាប់ទុកចំនួន1យប់ចាឥឡូវងាកមកមើលឧបករណ៍សំខាន់ដើម្បីធ្វើដំណាប់ក្រូចសើចនេះម្ដងចានេះគឺជាឆ្នាំងស្ពាន់បញ្ជាក់ជូនបងប្អូនឆ្នាំងស្ពាន់របស់នេះខ្ញុំហ្នឹងគឺចាស់ហើយចាអាផ្នែកខាងលើហ្នឹងគឺវាមានធ្លុះទូចហើយមានបងប្អូនខ្លះគាត់ឆាតមកសួរសុំទិញឆ្នាំងស្ពាន់ពីខ្ញុំនេះខ្ញុំអត់មានលក់ទេខ្ញុំមានតែមួយនឹងឯងចាបងប្អូនអាចស្វែងរកបាននៅផ្សារទួលទំពុងគេលក់ថ្មីស្អាតមានឆ្នាំងបុរាណក៏មានដែរចាក្រូចសើចដែលបានប្រឡាក់ជាមួយនឹងស្ករសចំនួន1យប់ហ្នឹងគឺវាចេញទឹកចេញពីស្ករសដូច្នេះនេះខ្ញុំផ្ទេក្រូចសើចហ្នឹងចាក់ចូលនៅក្នុងឆ្នាំងស្ពាន់ទាំងក្រូចទាំងទឹកស្ករដែលចេញពីការប្រឡាក់ក្រូចហ្នឹងរួចហើយបន្ថែមទឹកចំនួន800មីលីលីត្រនិងចាក់ស្ករសបង្ហើយឲ្យអស់ចំពោះទឹកបន្ថែមនេះបងប្អូនអាចដាក់យ៉ាងណាឲ្យវាលិចនឹងក្រូចសើចរបស់យើងទៅចារៀងរាល់ពេលដែលដាក់ក្រូចសើចស្ងោរនៅក្នុងឆ្នាំងស្ពាន់ហ្នឹងគឺបងប្អូនឧស្សាហ៍មកជ្រោយឆ្កឹះត្រឡប់ក្រូចសើចរបស់យើងហ្នឹងឡើងចុះដើម្បីឲ្យវាប្រែពណ៌សប់បានល្អចានេះដូចបងប្អូនឃើញហើយក្រូចដំបូងគឺយើងដាក់ស្ងោរទៅវាមានពណ៌រាងស្លោកនៅពេលដែលយើងដាក់ស្ងោរនៅក្នុងឆ្នាំងស្ពាន់មួយសន្ទុះគឺវាឡើងពណ៌ទៅជាពណ៌ស្រស់ស្អាតវិញតែម្ដងចានេះគឺជាឧបករណ៍សំខាន់នៅក្នុងការធ្វើដំណាប់ផ្សេងចាបញ្ជាក់ជូនបងប្អូនថាការធ្វើដំណាប់ក្រូចសើចដំណាប់បណ្ដូលពេជ្រឬក៏គេហៅថាជាដំណាប់ភ្ជុំហ្នឹងគឺយើងមិនតម្រូវធ្វើឲ្យវាដាច់ទឹករហូតទាល់តែឡើងក្រាមស្ករទេគឺយើងស្ងោរឲ្យវាឡើងត្រឹមតែទឹកស្កររាងខាប់ល្មមហ្នឹងគឺយើងបិទភ្លើងជាការស្រេចចាគឺយើងត្រូវការត្រាំដំណាប់របស់យើងនៅក្នុងទឹកស្ករចាដំណាប់ក្រូចសើចរបស់នេះខ្ញុំបានរួចរាល់ហើយបងប្អូននេះខ្ញុំបង្ហាញជូនបងប្អូនពីក្រូចទាំង3ប្រភេទដែលនេះខ្ញុំបានធ្វើទី1គឺក្រូចស្រស់ទី2គឺក្រូចដែលយើងបានដាក់ត្រាំជាមួយនឹងទឹកអំបិលហើយមិនទាន់យកទៅស្ងោរជាមួយនឹងឆ្នាំងស្ពាន់ហើយទី3គឺដំណាប់ក្រូចរបស់យើងដែលបានធ្វើរួចរាល់ហើយចាគឺវាមាន3ពណ៌ខុសៗគ្នាគ្រាន់តែថាពណ៌ដំណាប់ក្រូចហើយនិងពណ៌ក្រូចស្រស់ហ្នឹងគឺវាស្រដៀងគ្នាចាគឺពណ៌វាស្រស់ប្រហែលគ្នាសំណួរសួរថាចុះបើសិនជាអត់មានឆ្នាំងស្ពាន់តើយើងអាចធ្វើដំណាប់បានទេចម្លើយគឺបានគ្រាន់តែថាដំណាប់របស់យើងហ្នឹងវាមិនមានពណ៌ស្រស់គឺវានៅតែពណ៌ស្លោកដដែលចាសូមអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូរបស់នេះខ្ញុំអំពីការធ្វើដំណាប់ក្រូចសើចនៅពេលនេះតាំងពីចំណុចចាប់ដើមរហូតដល់ទីបញ្ចប់សូមបងប្អូនកុំភ្លេចជួយចុច like follow នៅក្នុង Facebook page និងចុចសញ្ញារូបកណ្ដឹងនៅក្នុង YouTube Channel ដើម្បីទទួលបាននូវវីដេអូថ្មីៗនៅពេលនេះខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗជាបន្តទៀត